រយៈពេល ១០ ថ្ងៃ កម្ពុជា-ថៃ បោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងចំនួន ៩៤ បង្គោល។ ត្រឹមរយៈពេល ១០ ថ្ងៃ កម្ពុជា-ថៃ បានចុះពិនិត្យទីតាំងជាក់ស្ដែងលើការងារបោះបង្គោលបណ្ដោះអាសន្ននៅកំណាត់ខ្សែព្រំដែនចន្លោះបង្គោលលេខ ៥២ និងលេខ ៥៩ ស្ថិតក្នុងភូមិសាស្ត្រស្រុកកំរៀង ខេត្តបាត់ដំបង របស់កម្ពុជា ជាប់នឹងខេត្តចាន់បុរី របស់ថៃ ដោយបានបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងបានចំនួន ៩៤ បង្គោល ស្មើប្រមាណ ៥៦ ភាគរយ។ យោងតាមមន្ត្រីជាន់ខ្ពស់នៅរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនកម្ពុជា បានឱ្យដឹងនៅថ្ងៃទី១៧ ខែវិច្ឆិកា ថា ភាគីកម្ពុជា និងភាគីថៃ បានឯកភាពគ្នាចុះអនុវត្តការងារនៅលើដីជាក់ស្ដែងចាប់ពីថ្ងៃទី៨ ខែវិច្ឆិកា ឆ្នាំ២០២៥ រហូតមកដល់ថ្ងៃទី១៧ ខែវិច្ឆិកា ឆ្នាំ២០២៥ នេះ ដោយបានបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងបានចំនួន ៩៤ បង្គោល លើផែនការសរុប ១៦៦ បង្គោល គិតជាភាគរយសម្រេចបានប្រមាណ ៥៦ ភាគរយ។ បើតាមរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនកម្ពុជា ភាគីទាំងពីរនឹងបន្តការងារបោះបង្គោលបណ្ដោះអាសន្ននេះឱ្យចប់តាមផែនការនាពេលដ៏ខ្លីខាងមុខ។